ើយនឹងស្ត្រីភរិយាស្វាមីនៅក្នុងជីវិតតែមិនមែនជាការពិតក្តីស្នេហ៍ស្និទ្ធស្មោះស្ម័គ្រសំខាន់មិនប្រកាន់មិនប្រច័ណ្ឌយល់ចិត្តយល់ថ្លើយពីថាភរិយាស្វាមីតែតែភក្តីមិននីលំអៀងញញឹមមិនអើយក្រំក្រៀមគឺជាផ្លែស្ពានសោភមង្គលមិនក្បត់មិនមានបិកលអស់ស្វាតែពីថាមេតាក្តីថ្នាក់នំបីប្រឡោមិនប្រែសើបស្នេហ៍គឺពាក្យយ៉ាងខ្លីតែវាមានន័យមិនអាចគណនីស្វាមីហើយនឹងភរិយាពិតជាសំខាន់ស្នេហ៍គឺជាកម្មសិទ្ធិគឺជាជីវិតភរិយាស្វាមីបើទីលំឬដូនាំលោកីចំអោឡងណៃមានឯស្វាមីភរិយាគឺជាមីគាសួនសួរអត់ដងជីវិតសុខសាន្តសុខដុមព្រោះនៅជួបជុំគឺស្មោភក្តីក្តីមួយប្រពន្ធពីយ៉ាងខ្លីតែវាមានន័យមិនអើកណនីស្វាមីហើយនឹងភរិយាពិតជាសំខាន់ស្នេហ៍គឺជាកម្មសិទ្ធិគឺជាជីវិតភរិយាស្វាមីបើទីលួងឬដូចនាំលោកីចំអល់ឡលើយស្នេហ៍គឺពីយ៉ាងខ្លីតែវាមានន័យមិនអើកណនីស្វាមីហើយនឹងភរិយាពិតជាសំខាន់ស្នេហ៍គឺជាកម្មសិទ្ធិគឺជាជីវិតភរិយាស្វាមីបើគេលួងឬដូចនាំលោកីចំអល់ឡងលើមីថៃស្វាមីភរិយាគឺជាមីគាសួនសួរអត់ដងសុខសាន្តសុខដុមគួរនៅជួបជុំគឺស្មោះភក្តី